ข้องสะอาดแน่ๆเนี่ยสะอาดครูสะอาดบาดและณจิตณจิตณนี่ยิงเฮาทาเฮาชียงครูเฮาชียงเฮาชียงโดยบังกดจังบาดนี่จังสมชมรีบครูยิงบานมาดอข้างข้างในเกเฮาทาศาลพระร้อยพระป้อนบาดทีนี้ยิงมีเคยสระทั้งอ้อ4ครูนะแต่แม่น4ตื้อให้4จรงครู4จรงบาดជើញមកខាងនេះបាទ4ជ្រុងតែយើងឃើញទំហំនៃស្រះនេះមានបដោយ10ម៉ែត្រទទឹង7 8ម៉ែត្រអឺជម្រៅប្រហែលជា3ម៉ែត្រហើយមានប្រព័ន្ធបង្ហូរទឹកទៅខាងក្រៅខាងនោះចឹងដែរដូចគ្នាទាំងអស់លោកគ្រូមានប្រព័ន្ធបង្ហូរទឹកទាំងអស់ចាំតែខាងនោះឃើញច្បាស់បាទអឺអត់មានឯកសារណាបញ្ជាក់ច្បាស់លាស់ថាក្នុងគោបំណងអីទេប៉ុន្តែជាការលើកឡើងបែបសន្និដ្ឋានជឿថាជាច្រើនលោកគ្រូបាទដោយសារប្រាសាទអង្គរវត្តនេះបានកសាងឧទ្ទិសដល់ព្រះវិស្ណុអញ្ចឹងជាស្ថានរបស់អាទិទេពធម្មតាតាក់ទងនឹងជំនឿស្ដេចតែងតែធ្វើពិធីមួយគឺបន្ទាប់ពីការបូជាគោរពទ្រង់ថ្វាយដង្វាយផ្សេងៗហើយមួយទឹកនាងបាបអូអញ្ចឹងការមួយទឹកនាងបាបនេះយើងមានជាលក្ខណៈស្រះអញ្ចឹងសួរថាទឹកយកមកពីណាបើបច្ចុប្បន្ននេះអត់មានទេហើយពីដើមមកគេធ្វើអញ្ចឹងលោកគ្រូបាទគេគ្រាន់តែបិទស្នុកទៅនោះប្រហោប្រព័ន្ធប្រហោទឹកចេញអូនោះប្រហោហោតែមួយនឹងមានតូចមានធំតែមួយនឹងទេលោកគ្រូមួយទាំងហូរតែខាងជើងទៅដីកន្លែងប្រាសាទគក់ទ្រូងនេះបាទពេលដែលបិទស្នុកចិត្តទៅដងទឹកពីក្រៅមកចាក់បំពេញមានន័យថាអ្នកបម្រើប្រាសាទត្រូវដងទឹកមកមិនមែនតតទៅពេញស្រះលោកគ្រូតាមខឿនឬតាមតម្រូវការបរិជាបរិជាគ្រូគេត្រូវការចាក់បលមុំហើយបរិជាគ្រូនឹងដើរប្រសិទ្ធីឲ្យទៅជាទឹកស័ក្តិសិទ្ធិអញ្ចឹងគ្រូណាអញ្ចឹងបរិជាវងសានរវងគាត់អាចចុះដងយកទៅប្រើប្រាស់គាត់អាចចុះងូតអញ្ចឹងបែងចែកគ្នាទៅតាមធាតអីចឹងណាលោកគ្រូនេះខ្ញុំយល់ឃើញថាអញ្ចឹងទី2បើអត់យកទឹកពីខាងក្រៅមកចាក់បំពេញទេចាំឲ្យទឹកភ្លៀងនៅរដូវវស្សាហ្នឹងបងអចុះមកចំនឹងស្រះហ្នឹងគឺមានន័យថានៅឥណ្ឌាគេមានការធ្វើវិធីសាសនាអញ្ចឹងដែរមាននៅតាមប្រាសាទនៃឥណ្ឌាតូចៗហ្នឹងមានជាអាងទឹកចឹងហើយចាំឲ្យទឹកភ្លៀងដក់នៅនឹងមកចាត់ទុកថាជាទឹកសេរីសុស្ដីទឹកមង្គលអញ្ចឹងប្រជាវងសានរបស់អាចចុះប្រើប្រាស់ដងទឹកមួយអីបានអញ្ចឹងសាស្ត្រទាំងអស់មាន4ណា4គ្រូ4បាទតែគ្រូខាងនោះឃើញច្បាស់បាទតែខាងនោះឃើញច្បាស់បាទជើញបាទបាទគ្រូមើលតែខាងនោះឃើញប្រព័ន្ធបង្ហូរទឹកច្បាស់កន្លែងអូលោកគ្រូបាទខាងនោះជ្រុងនោះបាទនៅជ្រុងប្រព័ន្ធបង្ហូរទឹកទៅវអញ្ចឹងទឹកនេះទឹកទៀងដក់ទេហើយសូមជម្រាបលោកគ្រូបន្តិចតែគ្រូអាចមានចម្ងល់នឹងប្រហោងថ្មនេះប្រហោងថ្មគេចោះមាន4មាន6មាន8ទៅតាមទំហំនៃថ្មឬប្រវែងនៃថ្មអញ្ចឹងមានន័យថាជាការដំស្នឹងឈើហើយយកខ្សែពួរមកចងលើកស្ទូចរំកិលថ្មប្រសិនបើយើងអត់ប្រើស្នឹងឈើក្នុងការដំលើកទេពីពិបាកនឹងការជញ្ជូនថ្មលោកគ្រូនេះជាវត្ថុតាំងបញ្ជាក់ថានៅប្រាសាទបាយ័នហ្នឹងគេប្រើវិធីសាស្ត្រលើកថ្មលោកគ្រូនេះស្នឹងឈើដែលដំប្រហោងដែលលោកគ្រូឃើញហ្នឹងណាបាទមានន័យថាគ្រប់ថ្មនៃការចោះប្រហោងគឺមានដំស្នឹងឈើរំកិលថ្មលើកថ្មប៉ុន្តែបាទដូចកន្លែងនេះអត់មានអត់មានដោយសារវាសឹករិចរិលឡើយលោកគ្រូកន្លែងខ្លះអត់មានគេវានៅចិត្តដៃផងបើឆ្ងាយតែកពូលើអីត្រូវទៀមទាត្រូវតែមានការស្ទូចថ្មឡើងបាទលោកគ្រូជួយទៅខាងនោះក៏បានតិចផងបាទបាទជួយសុំថតបាទបងជួយមកពីខាងណាមកពីខាងព្រៃវែងដែរឆ្ងាយហងអូនយកឡើងមកលើនោះតិចតិចមកឯកមួយគូនោះឃើញស្អាតថតចំប្លង់នោះស្អាតបងចាប់ខាងនេះស្អាតចំប្លង់នោះក៏ស្អាតណាស់ក៏ឡានទៅជួយថតថតអង្គើជាងថតណាជាងថតថតស្អាតមកសោះឲ្យពូថតឲ្យណាណាឲ្យពូក៏ថតឲ្យណាពូតាក់នោះឲ្យចាំមកមកថតយកធ្លាក់នោះគេឃើញមិញនោះម៉ែនោះអ៊ំអតាស្គាល់ដែរស្គាល់មើលស្បុកហើយស្បុកអ៊ំម៉ែអតាអរគុណអរគុណបងបាទសុខសบายអស់នេះមកសិលមិញបាទអូបងយើងតទៀតបងបាទបាទបាទបងស្អាតមែនទេនេះស្អាតគ្រូស្អាតបាទលក្ខណៈចេតនាចេតនានេះយើងហៅថាហោជាងគ្រូហោជាងហោជាងដូចបង្គត់ចឹងណាបាទនេះផ្សេងដាច់ចម្លែកឯងអានេះគឺមានន័យថាខ្លោងទ្វារចូលបើយើងនិយាយពីខ្លោងទ្វារណាបាទមានទៅដល់ខាងលើវា3ថ្នាក់គ្រូអញ្ចឹងឆ្លាក់រឿងរ៉ាវសាច់រឿងវាចឹងក្នុងពុទ្ធសាសនាខាងនោះចឹងដែរណាដូចគ្នាលោកគ្រូដូចគ្នាបាទបាទចេញ
นี่เลยปะปอนปะโฮตักโจทอมพองปะโฮตักเจงสัมโตบ้านี่ก็สะอาดนะเนี่ยบ้านเราครูอีกนี้บ้านไอ้รูปได้ลูกคือลูกครูเคยนี่คือรูปอิสัยกำปองแต่มังสมาร์ทสมาธิบ้านตามน้องนั่งสลับตั้งไปดามาไปดามาเราครูไปดามาไอ้เชียงตะซอไอ้ก็เมียนได้บ้านสระนี่ตั้งอ้อนได้สระเมียนปลอตักโฮใจบ้านเจาะสระลูกครูยังเคยเมื่อครบชั่วโมงตั้งอ้อคือเมียนปะปอนปะโฮตักเจงแต่ใดอย่างไรบ้านเราครูบ้าน